ញ៉ាំបាយនៅបងអូនញ៉ាំបាយនៅបងយកក្រដាសមកខ្ញុំជួយកាន់បាយសុស្ដីណាប់ចាត់ញ៉ាំបាយនៅណាមកទៀតហើយបងប្អូនអើយជួយ share តិចមើលឲ្យ page ចាដណាជាវិញមើលចាដណា like ច្រើនដងដោយសារ page មានបញ្ហាអឺអឺមិនចឹងបងហើយបងល្អមែនអត់ឡានជាប់ឡាយមកជាប់ឡាយណូត្រេនក្នុងទូមកប្រអប់អូខេអឺយកមកប្រអប់ទៅទុកមកប្រអប់ឲ្យតាអូឡាយហ្នឹងហ្នឹងទីអត់ទេមកនិយាយលេងមកអឺបងអញទៅយកត្រេនទៅប្រអប់ទៅយកមកប្រអប់មកឲ្យបងនេះរៀបម៉ាយហៅយកទៅឲ្យវិញត្រេនហ្នឹងក៏ញ៉ាំមើលអឺយកមកប្រអប់ទៅក្នុងទូហើយចាននេះអឺសាំ9យកអាវ៉ាន់នេះចេញពីក្របតិចមកយកកៅអីមកដាក់នេះមួយទៀតមកទៅដាក់នៅក្នុងជាអ៊ីតឡាញកូនអង្គុយសៀហើយអូយអរគុណច្រើនបងប្អូនអើយនិយាយទៅនេះដាក់នេះមកស្អាតទៅក្មេងទៅអូយអរគុណច្រើនបងចាអូយមកចែកគ្នាលេងតិចបងប្អូនអរគ្នាដោយសារអរភេកខ្ញុំខូចចុះតែពេលតែខ្ញុំសិតខ្លាំងមែនតើហើយឥឡូវនេះខ្ញុំឡាយមួយថ្ងៃឡើងពីរបីដងដល់សារភ័យខូចបើសិនជាអឺលក្ខណៈថាអឺវាជាប់អីអញ្ចឹងឲ្យវាជាប់ថាធ្វើម៉េចបើជាប់ហើយប៉ុន្តែអឺចេះឡាយទេណាចេះឡាយទេបងប្អូនដូចថ្ងៃមិញណា5ទីអីបានហើយហ្នឹងហើយចង់និយាយថាយើងព្យាយាមអញ្ចឹងណាបងប្អូនហេឡូអូនចាមានសួរបងមានសួរបងប្អូនដែលចូលមើលហ្នឹងជួយ share ផងឲ្យពេកខ្ញុំមានគេហៅថាមានសកម្មភាពដូចពីមុនវិញណាបងប្អូនពីព្រួយគេដោយសារឥឡូវនេះគឺទោះជាហត់នឿយប៉ុណ្ណាក៏ព្យាយាមដែរពីព្រួយគេអឺផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងលើកទឹកចិត្តខ្លួនឯងដោយសារគេបងប្អូនចាសែតមុខឡើងស្រស់បើនិយាយពីថាសែតវិញបងប្អូនអរគ្នាគឺអត់មានណាសែតសែតដូចទេបងប្អូនបើនិយាយពីជំងឺបាក់ទឹកចិត្ត2ខែមុនគឺខ្ញុំបាក់ទឹកចិត្តខ្លាំងមែនតើដោយសារគេភ័យខ្ញុំក៏ខូចភ័យខ្ញុំក៏ខូចហើយខ្ញុំឈឺទៀតលក្ខណៈថាគឺពិបាកមែនតើហ្មងណាអញ្ចឹងមនុស្សម្នាក់អ្នកណាក៏មានបញ្ហាដែរប៉ុន្តែសំខាន់ទោះថាការដែលយើងមានបញ្ហាហ្នឹងតើយើងអាចប្រឈមមុខជាមួយនឹងបញ្ហាបានប៉ុណ្ណាអើយទីណាគេធ្វើស្អីហ្នឹងលោកអើយទាំងយប់អូខេចាអញ្ចឹងខ្ញុំនិយាយប៉ុន្តែបងប្អូនខ្ញុំនិយាយប៉ុន្តែបងប្អូនណាដែលគាត់ចង់បានផលិតផលគាត់ចង់ទិញក៏ទិញទៅណាបងប្អូនអរគ្នាចាហើយអ្វីដែលសំខាន់គឺសូមអរគុណបងប្អូនអ្នកដែលគាត់ជួយ share ទាំងអស់គ្នារាត្រីឯកាអូយចាំមានបទចម្រៀងរាត្រីឯកាទេចាចាក់បទរាត្រីឯកាស្ដាប់100,000ចារៀបចំខ្លួនបានស្អាតវិញហើយក្មួយចាអរគុណលោកពូអ្នកមេញចាប់ពីស្អាតទៅក្មួយស្អាតរហូតហើយគឺអត់ឲ្យលក្ខណៈថាអឺខ្រីខ្រីអីទេប៉ុន្តែគាត់ហាមិនមែនថាឲ្យស្អាតអរលោហូតហ្មងបងប្អូនអ្នកគ្នាក៏មានថ្ងៃដែលហត់នឿយខ្លះដែរថ្ងៃដែលស៊ីមអីអញ្ចឹងណាចា
ការនឹងថាស្អាតអត់យល់ចាអ្នកដែលគាត់ចង់បានផលិតផលអីចំយ៉ាចាំមកផលិតផលអីបងប្អូនអាចឆាតចូលពេចបានមានអរំថាដូចខ្យល់មកខាងក្រោយដល់ទាំងហល់មកខាងធ្វើមិនលែងពិបាកចិត្តចាយអការដែលធ្វើឲ្យយើងលែងពិបាកចិត្តគឺយើងត្រូវផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងលើកទឹកចិត្តខ្លួនឯងពីព្រោះឯងយើងត្រូវចាំថាចេះគឺអត់ពេលដែលយើងពិបាកយើងអត់មានអ្នកណាគេមកជួយយើងក្រៅតែពីខ្លួនឯងទេអ្នកដតីជួយយើងបានតែពាក្យសម្ដីទេហើយបើសិនជាយើងអលែងតែពេលដែលយើងបាក់ទឹកចិត្តយើងអលែងតែរងចាំអ្នកដតីលើកទឹកចិត្តរងចាំមនុស្សដែលយើងស្រឡាញ់លើកទឹកចិត្តมันងាយទេបងប្អូនទាំងអស់គ្នាពីព្រោះឯងគេអ្នកខ្លះគឺគេមានទុកលំបាកដោយគេគេមិនមកអង្គុយតែលើកទឹកចិត្តយើងរហូតទេខ្ញុំធៀបជាមួយនឹងតំណាងចៃចាយខ្ញុំពីមុនហើយនឹងឥឡូវក៏ដូចគ្នាអញ្ចឹងតំណាងចៃចាយមួយចំនួនខ្លះគឺគាត់បាក់ទឹកចិត្តគឺគាត់អត់ខំលក់ទេគាត់ចង់លក់ដែរប៉ុន្តែគាត់អត់ខំលក់ទេគាត់រងចាំដូចថាខ្ញុំលើកទឹកចិត្តឲ្យគាត់ឬមួយក៏អ្នកនេះលើកទឹកចិត្តឲ្យគាត់អ្នកនោះលើកទឹកចិត្តឲ្យគាត់អញ្ចឹងទៅប៉ុន្តែបងប្អូនត្រូវដឹងថាបើសិនជាយើងរងចាំគេហើយគេអត់លើកទឹកចិត្តយើងតើអ្នកណាជាអ្នកខាតយើងគិតជាអ្នកខាតអញ្ចឹងបើសម្រាប់ខ្ញុំវិញណាគឺខ្ញុំតែងតែលើកទឹកចិត្តខ្លួនឯងខ្ញុំហួសនៅម្នាក់ឯងពីមុនមកអញ្ចឹងខ្ញុំក៏អាចលើកទឹកចិត្តខ្លួនឯងបានខ្ញុំតាំងពីខ្ញុំចាប់ផ្ដើមរកស៊ីមកបងប្អូនអរគ្នាហើយគឺខ្ញុំអត់ដែរមានម្ដាយឪពុកខ្ញុំណាមកលើកទឹកចិត្តមនុស្សជាទីស្រឡាញ់ខ្ញុំណាមកលើកទឹកចិត្តទេនេះខ្ញុំប្រាប់បងប្អូនត្រង់តែម្ដងអ្វីដែលខ្ញុំឈរជើងបានដល់សប្ដាហ៍នេះខ្ញុំរឹងមាំដល់សប្ដាហ៍នេះបានគឺខ្ញុំលើកទឹកចិត្តខ្លួនឯងខ្ញុំចេះដោះស្រាយបញ្ហាខ្ញុំឈឺចាក់ខ្លួនឯងខ្ញុំដោះស្រាយខ្លួនឯងខ្ញុំលួងខ្លួនឯងខ្ញុំប្រាប់បងប្អូនត្រង់ហ្មងបើសិនជាយើងអត់ចេះលួងខ្លួនឯងគឺយើងមិនអាចទៅមុខបានទេបើយើងរងចាំតែអ្នកដតីលើកទឹកចិត្តយើងអញ្ចឹងឧទាហរណ៍ថាថ្ងៃក្រោយអ្នកដតីមិនគាត់មានបញ្ហាដែរអ្នកណាគេលើកទឹកចិត្តយើងមិនរស់នៅក្នុងការអោបទុករហូតទេមែនអត់ទេអញ្ចឹងកុំអសោះបងប្អូនអ្នកនេះតោះឥឡូវនេះគឺជាការចែកដេកមួយផនខ្ញុំចាស្ងាត់សួរថាពីមុនមកនៅពេលដែលខ្ញុំមានបញ្ហាខ្លាំងនៅពេលដែលខ្ញុំខូចចិត្តខ្លាំងនៅពេលដែលខ្ញុំសែតខ្លាំងនៅពេលដែលខ្ញុំពិបាកចិត្តខ្លាំងនៅពេលដែលខ្ញុំប្រាជ័យនៅពេលដែលខ្ញុំមានបញ្ហាគ្រួសារតើអ្នកណាគេមកលើកទឹកចិត្តខ្ញុំកូនខ្ញុំមែនម្ដាយពុកខ្ញុំមែនអត់មានទេខ្ញុំអត់មានម៉ែមានអីទេខ្ញុំកំព្រាអញ្ចឹងខ្ញុំសួរថាចែកកូនខ្ញុំមែនមកលើកទឹកចិត្តខ្ញុំអត់ទេអត់មានទេខ្ញុំនៅម្នាក់ឯងខ្ញុំនៅតែក្នុងកន្ទប់ម្នាក់ឯងហើយខ្ញុំសួរថាតើខ្ញុំនៅក្នុងកន្ទប់បានផលចំណេញអីគេខ្លះអត់មានបានផលចំណេញអីទេនៅពេលដែលយើងពិបាកចិត្តមិនមែនថាមិនអោយពិបាកចិត្តទេមនុស្សម្នាក់ៗតែងតែមានការពិបាកចិត្តតែងតែមានបញ្ហាប៉ុន្តែអ្វីដែលសំខាន់គឺយើងរៀនចេះលើកទឹកចិត្តខ្លួនឯងមកដល់សប្ដាហ៍នេះបងប្អូនអរគ្នាខ្ញុំគិតថាអ្នកខ្លះគឺគាត់ជួបបញ្ហាតិចតួចគាត់គិតថាអូគាត់ចង់បានជីវិតដូចអ្នកនេះចង់បានជីវិតដូចអ្នកនោះប៉ុន្តែបងប្អូនត្រូវដឹងថាមនុស្សហ្នឹងមានរូបមានទុកដូចគ្នាចាស្នាយក្នុងសុបិនបត់ចម្រៀងត្រូវចាស្នាយក្នុងសុបិនអូខេឥឡូវនេះខ្ញុំចែកដែកបានប៉ុណ្ណឹងបងប្អូនអរគ្នាសូមបងប្អូនចាជាពិសេស fan ខ្ញុំដែលគាត់ឲ្យចូលមើលនេះបើសិនជាបងប្អូនកំពុងតាមមានអារម្មណ៍ថាបងប្អូនពិបាកចិត្តបងប្អូនកំពុងមានអារម្មណ៍ថាបងប្អូនមានផលលំបាកច្រើនបងប្អូនហ៊ានលើកទឹកចិត្តខ្លួនឯងយើងធ្វើសកម្មភាពឲ្យបានច្រើនយើងដើរចេញមកខាងក្រៅឲ្យបានច្រើនជាងនៅក្នុងបន្ទប់ពេលដែលយើងនៅក្នុងបន្ទប់យើងឃុំខ្លួនឯងនៅក្នុងបន្ទប់វាមានរឿងអីល្អសម្រាប់ខ្លួនយើងទេរឿងដែលចូលមកជីវិតយើងបានមានតែរឿងដែលមិនល្អពីព្រួយគេយើងអត់បានធ្វើអីទាំងអស់សម្រាប់ខ្លួនឯងយើងមានតែឃុំខ្លួនឯងនៅក្នុងកតុបចោលសួរថាយើងធ្វើទៅអីយើងត្រូវយកឈ្នះខ្លួនឯងឲ្យបានជាងខ្លាំងហ្នឹងជួបបញ្ហាជួបមួយដោះមួយជួបមួយដោះមួយមិនថាស្នេហាមិនថារឿងហោស៊ី business
ពេលខ្លះបងប្អូនអរគ្នាបញ្ហាវាឡើងមកជាប់គ្នាហ្មងបញ្ហាឡើងមកបុកបុកបុកមកហ្មងប៉ុន្តែអាចធ្វើឲ្យមនុស្សគិតខ្លីបានបងប្អូនចាអញ្ចឹងបើសិនជាយើងអត់ចេះលួងខ្លួនឯងយើងអត់ចេះរឹងមាំទេអញ្ចឹងយើងអាចធ្វើឲ្យយើងគេហៅថាគិតខ្លីបងប្អូនអាចធ្វើអញ្ចឹងហ្នឹងបងប្អូនចាហើយបើខ្ញុំសម្រាប់ខ្ញុំវិញគឺខ្ញុំរស់នៅម្នាក់ឯងតាំងពីដើមមកហើយសម្ងំក្នុងបន្ទប់2ថ្ងៃហើយអូចេញវិញអូនបើសិនជាអូនអត់បានស្លៀកពាក់ស្អាតបាទចេញក្រៅទេអូនឯងដើរចេញក្រៅដើរចេញក្រៅគុំនៅក្នុងបន្ទប់កាលណាដែលអូនឯងនៅក្នុងបន្ទប់អូនឯងប្រៀបបាននឹងដាក់ទោសខ្លួនឯងអូនឯងដឹងទេថាមនុស្សដែលយើងស្រឡាញ់បញ្ហាដ៏ធំបំផុតក្នុងជីវិតរបស់យើងគឺយើងបាត់បង់មនុស្សដែលយើងស្រឡាញ់ពេលដែលយើងបាត់បង់មនុស្សដែលយើងស្រឡាញ់គឺយើងអត់ចង់ធ្វើអីទាំងអស់យើងប្រកាសជាឃុំខ្លួនឯងនៅក្នុងកតុកឬមួយក៏យើងប្រកាសជាធ្វើអ្វីដែលលក្ខណៈថាអ្នកដតីគិតអត់ដល់បងប្អូនអរគ្នាឲ្យយើងគិតខ្លីខ្លីមានណាដល់ខ្ញុំទេបងប្អូនអរគ្នាអើយខ្ញុំក្នុងមួយឆ្នាំខ្ញុំបាត់បង់មនុស្សរហូតដល់3នាក់ហ្នឹងកាលពីប្រហែលឆ្នាំមុនបងប្អូនអរគ្នាមួយឆ្នាំខ្ញុំបាត់បង់មនុស្សជាទីស្រឡាញ់រហូតដល់3នាក់ប៉ុន្តែខ្ញុំនៅតែឈរជើងបានរហូតដល់សប្ដាហ៍បងប្អូនដឹងទេអពុកខ្ញុំម្ដាយខ្ញុំគាត់ស្លាប់នៅក្នុងឆ្នាំតែមួយហើយខ្ញុំក៏បាត់បង់គ្រួសារនៅក្នុងឆ្នាំតែមួយដូចគ្នាអញ្ចឹងសួរថានារីម្នាក់នេះអាចឈរជើងបានរហូតដល់សប្ដាហ៍នេះតើមានអ្នកណាគេលើកទឹកចិត្តអត់អត់មានទេត្រូវទេកូនកូនក៏គាត់នៅតូចអញ្ចឹងសួរថាអ្នកណាគេមកលើកទឹកចិត្តខ្ញុំបើសិនជាខ្ញុំមិនប្រឹងងើបឈរឡើងដោយខ្លួនឯងអត់មានទេគឺខ្ញុំម្នាក់ឯងគត់ប៉ុន្តែខ្ញុំបានឈរជើងមកដល់សប្ដាហ៍នេះបានដោយសារអ្នកខ្លះទៀតទៅគឺគាត់ឲ្យខ្ញុំជួយចែកចម្លែកលក្ខណៈថាការគេហៅថាភាពរងមន់ផងខ្ញុំមិនថាខ្លួនឯងរងមន់ទេប៉ុន្តែខ្ញុំសប្បាយចិត្តនៅពេលដែលខ្ញុំប្រឈមបានគ្រប់បញ្ហាទាំងអស់អញ្ចឹងបងប្អូនអញ្ចឹងគ្រប់បញ្ហាទាំងអស់ខ្ញុំសនំពោឲ្យមិនថាតំណាងចាយមិនថាបងប្អូនដែលជា fan ខ្ញុំទេបើសិនជាបងប្អូនកំពុងតែមានបញ្ហាមិនថាបញ្ហាគ្រួសារមិនថាបញ្ហាគេហៅថាបញ្ហាស្នេហាមិនថាបញ្ហា business មិនថាគ្រប់បញ្ហាទាំងអស់ចូលបងប្អូនឈរនៅលើចំណុច business និងអាជីវកម្មឲ្យជាប់ពីព្រោះគេមានតែអានឹងមួយដែលអាចជួយយើងបានជួយយើងបានច្រើនសម្រាប់បន្ទុកយើងបានច្រើនបើសិនជាយើងកំពុងមានបញ្ហាស្នេហាយើងយកការរស់ស៊ីមកបាំងមុខមកយើងធ្វើហើយធ្វើទៀតហើយបើនិយាយថាខ្ញុំមិនអាចធ្វើបានទេខ្ញុំស្រឡាញ់គេខ្លាំងហើយខ្ញុំមិនអាចបាត់បង់គេបានទេសួរថាអង្គុយយំយើងបានអីមកវិញសោកសៅបានអីមកវិញយើងមានតែខាតយើងអត់មានចំណេញទេយើងរកកន្លែងចំណេញអត់ឃើញមិនមែនមនុស្សខ្ញុំណាមែនបេះដូងខ្ញុំសាងពីដែកឬមកសាងពីថ្មមកឯងប៉ុន្តែខ្ញុំអាចធ្វើឲ្យខ្លួនឯងคลายទៅជាមនុស្សម្នាក់ដែលមានភាពរីករាយបានស្របពេលដែលខ្ញុំកំពុងតែមានបញ្ហាអញ្ចឹងខ្ញុំចង់ចែកចម្លែកចាឲ្យជាពិសេស fan ខ្ញុំចាមិនថា fan មិនថាតំណាងចៃចាយឲ្យមានបញ្ហាក្តីឲ្យឈលនៅលើចំណុចអាជីវកម្មបើសិនជាអ្នកធ្វើការកុំអបអងចោលការងារអ្នកខ្លះគ្រាន់តែរឿងតិចតួចរឿងគ្រួសារតិចតួចអស់ផ្អាកការងារសម្រាប់ពីការងារឬមួយក៏ហោះរឿងគ្រួសារតិចតួចឈប់លក់ឈប់ដូរអ្នកណាគេជាអ្នកខាតគឺខ្លួនយើងអត់មានអ្នកណាគេមកខាតជាមួយយើងទេហើយនៅពេលដែលយើងយល់នៅពេលដែលយើងមានអារម្មណ៍ថាអូខេបញ្ហាគ្រួសារខ្ញុំលែងមានទៀតហើយអញ្ចឹងខ្ញុំបានដោះស្រាយហើយហើយដល់ទៅពេលយើងងាកមកមើលការងារឯណាការងារខ្ញុំយើងបានបាត់បង់កន្លែងការងារដ៏ល្អមួយបាត់ហើយយើងបានបាត់បង់អាជីវកម្មមួយដ៏ល្អបាត់ហើយ
អញ្ចឹងកន្លែងនឹងហើយដែលខ្ញុំចង់ណែនាំដូចជាចែកដែលទៅកាន់តំណាងចែកចាយឬមួយក៏ fan ផងខ្ញុំថាបើទោះជាយើងមានបញ្ហាក៏ដោយសូមឈរនៅលើចំណុចអាជីវកម្មជាចម្បងដូចខ្ញុំឈរនៅលើចំណុចមួយនេះរហូតតាំងពីខ្ញុំបានបាត់បង់មនុស្សជាទីស្រឡាញ់ផងខ្ញុំមកហើយខ្ញុំតាំងចិត្តហើយខ្ញុំនឹងចែកម្លែកទៅកាន់តំណាងចែកចាយខ្ញុំមិនថាតំណាងចែកចាយមិនថា fan ផងខ្ញុំពីព្រោះគេបើយើងបាត់បង់អាហ្នឹងគឺយើងពិបាកនៅក្នុងជីវិតផងយើងណាបងប្អូនជួបចាយនៅហាងឡើងក្មេងអរគុណច្រើនណប់ចិត្តអរគុណណាចាជម្រាបសួរលោកជំទាវខ្ញុំជាជនពិការខូចជើងចាមានកាយបងបងមានកាអីបងឆានចូលភេកបានណាជនពិការអីក៏បងអាចលក់ផលិតផលខ្ញុំបានដែរបងណាចាពេលយើងធ្វើរឿងមួយគេថាយើងសំដែងអឺចំពោះអ្នកណាថាយើងសំដែងគឺជារឿងផនគេប៉ុន្តែសំខាន់សួរថាផ្លូវចិត្តផនយើងបានធូរស្រាលអត់បើសិនជាយើងធ្វើគេនៅក្នុងកតុបអ្នកដែលថាយើងសំដែងហ្នឹងគេប្រកាសជាសាច់យើងតើអូនចង់ឲ្យគេសាច់អូនឯងឬមួយក៏អូនឯងចង់ឲ្យផ្លូវចិត្តអូនឯងបានល្អហើយនឹងអូនឯងចង់ឲ្យបានជួនកាលអូនដឹងទេថានៅពេលដែលយើងកំពុងតែជួបការលំបាកយើងឈរនៅលើចំណុចអាជីវកម្មអាចនឹងជោគជ័យលើការងាររកស៊ីផនយើងក៏ថាបានដែរដឹងហើយពីព្រួយគេខ្ញុំវិញបងប្អូនអ្នកគ្នាខ្ញុំធ្លាប់ឡើងគីឡូដល់65គីឡូនៅពេលដែលខ្ញុំមានវិបត្តិខ្លាំងខ្ញុំឡើងទម្ងន់ខ្លាំងមែនទែនដោយសារគេបងប្អូនបើសួរថានៅពេលដែលខ្ញុំស្គមតើខ្ញុំពិបាកចិត្តមែនបានខ្ញុំស្គមអត់ទេនៅពេលដែលខ្ញុំឡើងទម្ងន់គឺខ្ញុំពិបាកចិត្តបានខ្ញុំឡើងទម្ងន់ដោយសារគេខ្ញុំគិតច្រើនខ្ញុំ stress ខ្ញុំស្មុគបើចំពោះខ្ញុំវិញនៅពេលដែលខ្ញុំពិបាកចិត្តខ្ញុំតែងតែទាញយកអាជីវកម្មការងាររកស៊ីផនខ្ញុំយកមកធ្វើការខ្ញុំអត់ឲ្យខ្លួនខ្ញុំនៅស្ងៀមឯងកាលណាខ្ញុំនៅស្ងៀមគឺខ្ញុំនៅក្នុងកតុបម្នាក់ឯងគឺខ្ញុំយំនេះគឺជាការចែកដែកផនខ្ញុំទៅកាន់បងប្អូនអស់គ្នាជាពិសេសតំណាងចែកចាយតែម្ដងអញ្ចឹងខ្ញុំអត់ចង់ឲ្យបងប្អូនជាពិសេសស្រីស្រីយើងមួយចំនួនណាបងប្អូននៅពេលដែលបងប្អូនខូចចិត្តមានអារម្មណ៍ថាមានសម្ពាធឬមួយក៏មានអារម្មណ៍ថាខ្លួនឯងកំពុងតែពិបាកចិត្តគិតរឿងច្រើនមកថារឿងអីឯងឲ្យតែមានបញ្ហាពាក្យថាបញ្ហាមួយវាមិនដែរសบายចិត្តទេអញ្ចឹងសូមកុំខំខ្លួនឯងនៅក្នុងកតុបយើងចេញមកមើលគេមើលឯងនៅខាងក្រៅជាពិសេសយើងធ្វើការរកស៊ីឲ្យបានច្រើនយើងជិះវៀងការដែលនៅក្នុងកតុបពីព្រោះការដែលនៅក្នុងកតុបស្ដាប់បត់សែតសែតអាចធ្វើឲ្យយើងហត់ទៅសែតបងប្អូនចាអូខេបងប្អូនអរគ្នាឥឡូវនេះការចែកចម្លែកខ្ញុំវាចូល10នាទីជាងហើយអញ្ចឹងខ្ញុំសូមធ្វើការលក់ជាមួយនឹងផលិតផលម្ដងហើយខ្ញុំសង្ឃឹមថាបងប្អូនជាពិសេសសំណប់ចិត្ត fan ខ្ញុំតែម្ដងគឺគាត់ក្រោយការបានការស្ដាប់ខ្ញុំហើយគឺគាត់នឹងមានការកែប្រែចាវាជាការពិតណាស់ខ្ញុំយំ2ថ្ងៃហើយដើរចេញមកក្រៅអីរត់ដើរចេញមកក្រៅរកអាជីវកម្មធ្វើការងាររកស៊ីសំខាន់អូនអញ្ចឹងបើសិនជាយើងយំសួរថាបានអីគេមកវិញបាក់សម្រោះអស់លុយខាត់ពេលវេលារកស៊ីណាកូនយើងសួរថាមនុស្សប្រុសមួយចំនួនគាត់ឆ្លាញ់យើងអត់នៅពេលដែលយើងអាក្រក់អញ្ចឹងកែប្រែទៅកែប្រែទៅកន្លែងហ្នឹងកុំព្រោះតែកុំព្រោះតែលក្ខណៈថាកុំព្រោះតែមនុស្សម្នាក់ធ្វើឲ្យយើងខំខ្លួនឯងក្នុងកតុបឬមួយក៏គិតខ្លីកុំព្រោះតែបញ្ហាតិចតួចលក្ខណៈថាលើទៅហោះបញ្ហាគ្រួសារឬមួយក៏បញ្ហាសេដ្ឋកិច្ចគ្រួសារតិចតួចយកឲ្យយើងធ្វើឧទាហរណ៍អ្នកខ្លះជាគាត់ថាគាត់លក់ដាច់ទេអញ្ចឹងគាត់មានបញ្ហាឧទាហរណ៍ណាអ្នកខ្លះគាត់ថាអូខ្ញុំរលុយអត់សូវបានទេអញ្ចឹងគាត់មានបញ្ហាគាត់បាក់ទឹកចិត្តសួរហើយគាត់ទៅសង្ងំនៅក្នុងផ្ទះ
យើងបានលុយអត់នៅពេលដែលយើងស្ងប់ក្នុងផ្ទះគិតមិនមែនមិនអោយគិតទេពិបាកចិត្តចោះប៉ុន្តែយើងត្រូវតដាចេញទៅក្រៅធ្វើសកម្មភាពធ្វើការរកស៊ីខ្ញុំពិបាកចិត្តប្តីខ្ញុំគាត់តាមម៉ែរហូតដល់ថ្នាក់សុំខ្ញុំបែកខ្ញុំអត់ចង់និយាយរឿងហ្នឹងតទៀតទេពីព្រោះឯងរឿងហ្នឹងគឺខ្ញុំបាននិយាយហើយគ្រួសារមួយនៅពេលដែលចង់សុខនឹងគ្នាត្រូវជឿជាក់មនុស្សតែ2នាក់ឯងអញ្ចឹងអានេះបើសិនជាបងនិយាយប្រាប់អូនត្រង់ហ្មងបើសិនជាអូននិយាយថាប្តីអូនជឿម្ដាយគាត់ដល់ថ្នាក់សុំអូនបែកអញ្ចឹងអូនអាចដោះលែងគាត់ទៅអានេះបងណាអូនអាចដោះលែងគាត់ទៅពីព្រួយគេដោយសារម្ដាយគាត់ជីវិតផាន់គាត់ម្ដាយគាត់ជាអ្នករៀបចំអញ្ចឹងអូនអាចយកបេះដូងប្តីអូនមកបានទេអូនអាចយកបេះដូងប្តីអូនមកបានទេបើអូនយកបេះដូងប្តីអូនមកបានក៏ថ្ងៃក្រោយមានបញ្ហាដែរគាត់នៅតែតាមម៉ែគាត់អញ្ចឹងយើងធ្វើម៉េចក៏ដោយយើងយកមនុស្សណាដែលគាត់ពេញចិត្តរួមរស់នៅជាមួយយើងអញ្ចឹងខ្ញុំជូនបានប៉ុណ្ណឹងណាអូនណាចាឲ្យខមមិននេះពាក្យពេចន៍មិញនេះគឺឆ្លើយទៅកាន់ខមមិនផាន់បងអូនចាបងចាំបានទេបងធ្លាប់ទៅជួបបងនៅហាងពេចន៍ហើយបងឲ្យអាំងប៉ាវពីបង100ដុល្លារអូអរគុណច្រើនអូនចាអូចាំអូអីរត់ចាំអូបាត់យូហើយហ្វេនចាចាអូខេអញ្ចឹងប៉ុណ្ណឹងណោះចាលក់ផលិតផលម្ដងតាមកាប់ទៅបងប្អូនបើសិនជាបងប្អូនទាំងអស់គ្នាគាត់ចូលមើលនេះហ่าបើគាត់ជួយ share ខ្ញុំម្នាក់មួយផេកខ្ញុំនឹងអាចមានជីវិតឡើងវិញទៅថ្ងៃក្រោយហើយយើងនឹងជួបគ្នាបានថ្ងៃតែម្ដងបងប្អូនអញ្ចឹងបងប្អូនជួយ share ម្នាក់មួយណោះឥឡូវជួយ share ម្នាក់មួយទៀតណាបងប្អូនណារៀងធុញតិចណាថ្ងៃនេះ live ឡើង3ដងស្អែកតែខ្ញុំ live 3 4ដងដែរតាមកាប់ទៅថ្ងៃនេះខ្ញុំត្រូវ live 5ដងហ៎ប៉ុន្តែដោយសារខ្ញុំយកពេលវេលាខ្ញុំដាសាខ្ញុំទិញអាវ៉ាន់ខ្ញុំតិចតួចអញ្ចឹងណាបងប្អូនចង់ប្រាប់ដាណាថាថ្ងៃរាល់ថ្ងៃមើលតែបងដាណាឡាយរហូតស្លាញ់អរគុណច្រើនអត់ចិត្តអរគុណអ្នកមីងស្អាតខ្លាំងខានឃើញយូចាអរគុណច្រើនក្មួយអរគុណតោះឥឡូវនេះអ្នកដែលគាត់ចង់រស់ស៊ីមួយខ្ញុំបងប្អូនអាចចូលរស់ស៊ីបានតាមរយៈតំណាងចៃចាយត្រឹមតែ24ដុល្លារតែប៉ុណ្ណោះណាសំណប់ចិត្តណាចាឥឡូវយើងរឿងសែតរឿងអីយើងទុកម្ដុំសិនកុំភ្លេចណាកុំបោះបង់ចោលការរស់ស៊ីឲ្យសោះបើសិនជាយើងសែតហើយយើងអត់បានរស់ស៊ីទៀតអាសេតអាឈឺចិត្តហើយអាស្អិតទ្រូងហើយអត់លុយចាយទៀតត្រូវហ៎អញ្ចឹងបងប្អូនអ្នកដែលគាត់កំពុងតែសេតទាំងឡាយអញ្ចឹងបងប្អូនឃើញខ្ញុំដាក់ខាប់សិនរាត្រីឯកាហេតុអីបងខ្ញុំដាក់ថារាត្រីឯកាបងប្អូនអរគ្នាគឺខ្ញុំសេតពេលខ្លះយើងមិនប្រកបថាយើងនៅជាមួយមនុស្សជុំវិញខ្លួនយើងជាច្រើនយើងអត់ឯកាយើងឯកាដោយសារបញ្ហាជាច្រើនយើងត្រូវដោះអញ្ចឹងមេអើយខ្ញុំរៀនធ្វើចិត្តដែរអូខេខ្ញុំសង្ឃឹមថាការចែកម្លេចមួយនេះនឹងបានទៅដល់ជាពិសេសតំណាងចែកចាយនឹងតែម្ដងណាបងប្អូនអរគុណពីព្រួយគេខ្ញុំស្រឡាញ់តំណាងចែកចាយផងខ្ញុំចង់ឃើញពួកគាត់ជោគជ័យខ្ញុំចង់ឃើញពួកគាត់ជោគជ័យនៅពេលដែលគាត់ដាក់ទុនរកស៊ីជាមួយខ្ញុំជាពិសេសអ្នកដែលគាត់ដើមចេញពីកញ្ចប់តូចតូចនេះជាពិសេសអ្នកដែលគាត់ដើមចេញពីកញ្ចប់តូចតូចចាខ្ញុំចង់ឃើញណាក្តីប្រាថ្នាខ្ញុំតែមួយគត់គឺខ្ញុំចង់ឃើញតំណាងចែកចាយខ្ញុំរកស៊ីជាមួយខ្ញុំជោគជ័យទោះជាខ្ញុំលំបាកប៉ុណ្ណាក៏ដោយខ្ញុំអត់បានខ្វាយខ្វល់ចាចែ XS ឈឺក្រពះហូបបានអត់ចែបើសិនជាបងកំពុងតែញ៉ាំថ្នាំឈឺក្រពះឈឺក្រពះខ្លាំងខ្ញុំអត់ឲ្យញ៉ាំទេណាមកណាចាជំរាបសួរមេចាជំរាបសួរបងសំណាងបញ្ញាបងជំរាបសួរចា
អញ្ចឹងសម្រាប់អ្នកដែលគាត់កំពុងតែមានអារម្មណ៍ថាខ្លួនឯងពិបាកបងប្អូនត្រូវគិតថាមិនមែនពិបាកតែយើងទេពិបាកច្រើនណាស់ឥឡូវនេះគឺពិបាកច្រើនហ្មងបងប្អូនអស់គ្នាចាអ្នកមានពិបាកដោយអ្នកមានយើងពិបាកដោយយើងអញ្ចឹងយើងត្រូវគិតថាមនុស្សគ្រប់គ្នាមានរੂគឺមានទុកហើយអញ្ចឹងបើសិនជាយើងគិតថាសម្រាប់ខ្លួនឯងអូយពិបាកតែម្នាក់ឯងអត់ទេគេពិបាកដែរប៉ុន្តែគាត់អ្នកខ្លះគេអត់បញ្ចេញអូខេណាបងប្អូនអស់គ្នាអ្នកដែលគាត់ចង់រកស៊ីជាមួយខ្ញុំបងប្អូនចាចំណាយដើមទុនត្រឹមតែ24ដុល្លារតែប៉ុណ្ណោះបងប្អូននឹងខ្លាចទៅជាតំណាងចាយចាយពេញសិទ្ធិរបស់នាងខ្ញុំតែម្ដងនិយាយមកដោយចិត្តខ្ញុំអរគុណច្រើនសំណពចិត្តនិយាយទៅខ្ញុំការនិយាយផងខ្ញុំគឺខ្ញុំមិនមែនជាគ្រូឬមួយក៏ខ្ញុំមិនមែនហ៊ានមកពីណាពីណីទេគឺអ្វីដែលខ្ញុំធ្លាប់ឆ្លងកាត់អ្វីដែលខ្ញុំធ្លាប់ធ្វើគឺខ្ញុំយកមកចែកចម្លែកចាកន្លែងហ្នឹងណាចាដំណើរទៅខ្ញុំអរគុណច្រើនអរគុណច្រើនអញ្ចឹងខ្ញុំសូមប្រាប់បងប្អូនតិចតកតងជាមួយនឹងសេដ្ឋកិច្ចធ្លាក់ខ្លាំងទូទាំងពិភពលោកសាច់បាយអីគេសាច់បាយដុំដុំហើយអានតន់សូមជូនពរឲ្យផេចាយបានមកវិញចាអរគុណច្រើនអរគុណច្រើនល្អហើយចាចាចង់ឃើញចាយមកលេងភ្នំឧដុង្គជីកាត់រងថ្ងៃជីកាត់រងថ្ងៃពីព្រោះដីខ្ញុំទៅនឹងហ៎ដីលំហែខ្ញុំទៅនឹងជីកាត់សឹងទៅរងថ្ងៃចាចាយអើយសូម XS សម្រក់រៀងមួយកំប៉ុងមកប្អូនដាច់លុយហើយដាច់លុយបថយបាយល្ងាចកុំញ៉ាំបាយល្ងាចសូឯងអរគុណមេស្រឡាញ់មេពេញបេះដូងណាស់គំរូល្អមេចែករំលែកអរគុណច្រើនបងអ្នកណាគេក៏ពិបាកដែរបងអើយនិយាយទៅអ្នកមានពិបាកដែរអ្នកមានយើងពួកយើងពិបាកដែរពួកយើងអញ្ចឹងទៅយើងមិនគិតថាអ្នកនេះសក់ជាងយើងអ្នកនោះសក់ជាងយើងអញ្ចឹងមនុស្សមានរូបមានទុកហើយអូខេតោះបងប្អូនអរគ្នាអ្នកដែលគាត់ចង់រកស៊ីជាមួយខ្ញុំបងប្អូនអាចចូលរកស៊ីបានតាមរយៈ24ដុល្លារមកណាតាមរយៈ24ដុល្លារអញ្ចឹងលេនេះគឺជាប្រភេទលេបាត់មុនបាត់ជាប់បាត់ឆ្នាំហ្មងណាលេបាត់មុនបាត់ជាប់បាត់ឆ្នាំចាស្រឡាញ់ដើមទ្រូងជំទាវម្លេះបងលេប្រិយដើមទ្រូងនេះខ្ញុំលៀបបានប្រហែលជា20ខែជាងបងខ្ញុំបានប៉ុណ្ណឹងចាអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានជាមួយនឹងលេប្រិយដើមទ្រូងបងប្អូនណាចាអញ្ចឹងបងប្អូនអាចទិញបាន15ដុល្លារឯងបងប្អូនចា15ដុល្លារទេប្រើ5ថ្ងៃឃើញផលតែម្ដងលេនេះគឺខ្ញុំលក់ដាច់ណាបងប្អូនអរគ្នានេះលេលៀបប្រិយដើមទ្រូងណាបងប្អូនប្រើ5ថ្ងៃគឺដឹងផលតែម្ដងអញ្ចឹងខ្ញុំប្អូនទេកុំហៅខ្ញុំបងចាអរគុណច្រើនអូនអរគុណអរគុណអញ្ចឹងអ្នកដែលគាត់ចង់បានចាអរគុណច្រើនអបចិត្តអរគុណអ្នកដែលគាត់ចង់រកស៊ីឬមួយគាត់ចង់មានមុខរបរច្បាស់លាស់អូខេបងប្អូនអរគុណឥឡូវនេះគឺយើងអត់ដឹងថារករបរអីដែលងាយស្រួលឬមួយក៏អីទេរកអីក៏ដោយវាមិនស្រួលទេឲ្យតែពាក្យថារកលុយមិនថាបងប្អូនធ្វើការឲ្យគេមិនថាបងប្អូនរកស៊ីទេអញ្ចឹងអ្នកដែលគាត់មានមុខរបរព្យាយាមធ្វើសកម្មភាពឲ្យបានច្រើននៅលើមុខរបរផងគាត់នោះគាត់នឹងទៅមុខឯងបងប្អូនចាអញ្ចឹងបើសិនជាយើងធ្វើការឲ្យគេព្យាយាមធ្វើការឲ្យបានល្អឧទាហរណ៍ប៉ះចំនៅពេលដែលយើងធ្វើការល្អហើយណាប៉ះចំគេជំរុះបុគ្គលិកគឺមិនមែនជាយើងទេអានេះខ្ញុំសូមនិយាយត្រង់តែម្ដងណាបងប្អូនចាណា
អញ្ចឹងអ្នកដែលគាត់ចង់បានបងប្អូនចា NNP លក់ដាច់រាល់ថ្ងៃមេចាអរគុណច្រើនអូនអរគុណអញ្ចឹងអ្នកដែលគាត់ចង់រកស៊ីបងប្អូនណាចាលក់អីក៏ដោយឲ្យតែយើងច្បាស់ជាមួយផលិតផលផងយើងយើងមានសកម្មភាពឲ្យបានច្រើនគឺយើងនឹងលក់ដាច់ហើយបងប្អូនគឺយើងនឹងលក់ដាច់ហើយណាកុំលក្ខណៈថាធ្វើអានេះបន្តិចធ្វើអានោះបន្តិចធ្វើអានេះបន្តិចធ្វើអានោះបន្តិចអត់បានទេណប់ចិត្តអើយចាចែខ្ញុំស្រឡាញ់គេតែម្នាក់ឯងតែគេអត់ស្រឡាញ់ខ្ញុំទេហើយបានធ្វើម៉េចបានផ្លិចគេបានបើសិនជាស្រឡាញ់គេម្នាក់ឯងគេអត់ស្រឡាញ់យើងធ្វើម៉េចបានបំផ្លិចគេបានយើងហៅម្នាក់ទៀតមកដើម្បីកំដរទៅយើងផ្លិចគេហើយហើយនៅពេលដែលយើងនឹកដល់គេម្ដងម្ដងយើងត្រូវប្រាប់ខ្លួនឯងថាអូគេបានស្រឡាញ់យើងផងពេលនេះគេកំពុងតែស្រឡាញ់អ្នកផ្សេងអញ្ចឹងយើងឆាប់ផ្លិចគេបានលឿនណៃនេះគឺជាអ្វីដែលខ្ញុំចៃរំលែកអញ្ចឹងណាអូខេចាមេខ្ញុំធ្លាប់ប្រាប់ខ្លួនឯងថាស៊ូស៊ូគ្រាន់តែប្រាប់ខ្លួនឯងថាស៊ូស៊ូមួយម៉ាត់ណាគឺអត់ទាន់គ្រប់គ្រាន់ទេតតែយើងអនុវត្តវាហើយការអនុវត្តនឹងអញ្ចឹងដែរយើងអត់មានត្រូវសងំនៅក្នុងកតុបឬមួយក៏សងំនៅក្នុងផ្ទះតាម្នាក់ឯងយើងត្រូវព្យាយាមចេញទៅខាងក្រៅឲ្យបានល្អហើយបើសម្រាប់ខ្ញុំវិញនៅពេលដែលខ្ញុំមានអារម្មណ៍ថាខ្ញុំពិបាកចិត្តកាន់តែខ្លាំងគឺខ្ញុំចាប់ដើមធ្វើខ្លួនខ្ញុំចាប់ដើមចេញទៅក្រៅខ្ញុំអត់ឃុំខ្លួនឯងនៅក្នុងផ្ទះហ្នឹងនៅពេលណាដែលខ្ញុំមានអារម្មណ៍ថាខ្ញុំស្រស់ស្រាយនៅពេលណាដែលខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ឲ្យខ្លួនឯងស្អាតទើបខ្ញុំនៅផ្ទះថែរក្សាសម្រស់អីអីចឹងទៅតែខ្ញុំមានអារម្មណ៍ថា set stress ខ្លាំងហើយគឺខ្ញុំធ្វើខ្លួនឯងឆ្វាំងចេញមកគឺអាហ្នឹងគឺខ្ញុំកំពុងតែយកឈ្នះខ្លួនឯងដូចថ្ងៃនេះអញ្ចឹងខ្ញុំអត់ចង់ឲ្យខ្លួនឯងនៅតនេដោយសារគេនៅពេលដែលខ្ញុំតនេគឺខ្ញុំមានអារម្មណ៍ថាខ្ញុំពិបាកចិត្តថ្ងៃហ្នឹងណាថ្ងៃនឹងតែម្ដងអូខេអញ្ចឹងខ្ញុំចែកលេខបានប៉ុណ្ណឹងហើយសម្រាប់ឲ្យខ្ញុំសង្ឃឹមថាបងប្អូនជាពិសេសតំណាងចែកចាយយើងគឺនឹងយល់កាន់តែច្រើនហើយមួយវិញទៀតបើសិនជាយើងចង់លក់ដាច់គឺខ្ញុំមានតាការផ្ញើសារម្ដងហើយម្ដងទៀតថាយើងធ្វើសកម្មភាពឲ្យបានច្រើននៅលើអាជីវកម្មដែលយើងមានស្រាប់ចូលកុំគេហៅថាកុំសាវ៉ារេរាទៅនេះទៅនោះទៅនេះទៅនោះមានន័យថាអាជីវកម្មដែលយើងកំពុងតែធ្វើរាល់ថ្ងៃយើងលក់រាល់ថ្ងៃណាយើងកាន់រាល់ថ្ងៃយើងត្រូវគិតថាអាជីវកម្មនោះវាល្អហើយសម្រាប់យើងយើងប្រឹងនៅលើអាជីវកម្មនឹងទៅវាទៅមុខហើយកុំរបៀបថាយើងមានអាជីវកម្មក្នុងដៃហើយប៉ុន្តែដល់ទៅពេលយើងលក់អត់ដាច់យើងអត់ប្រឹងយើងលក់អត់ដាច់យើងងាកទៅមើលគេនោះអូគេលក់អានោះដាច់ចឹងណាយើងហោះទៅតាមគេគេលក់អានេះដាច់ចឹងណាយើងហោះទៅតាមគេអ្នកណាជាអ្នកខាត់បងគឺយើងជាអ្នកខាត់បងសួរថារកស៊ីអីគេដែលមិនប្រាក់ដែលមិនចាយដើមទុននៅពេលដែលយើងងាកទៅរកឡៃនេះយើងប្រើដើមទុននៅពេលដែលយើងងាកទៅរកឡៃនោះយើងប្រើដើមទុនយើងអត់បានពង្រឹងអាកឡៃដែលមានដើមទុនស្រាប់នេះផងហ្នឹងដូចជាតំណាងចាយចាយខ្ញុំអញ្ចឹងចាតំណាងចាយចាយខ្ញុំមួយចំនួនណាគឺគាត់កំពុងតែផ្លិចអាហ្នឹងតំណាងចាយចាយខ្ញុំមួយចំនួនគាត់កំពុងតែលក់គាត់ពីមុនមកគាត់លក់ផលិតផលគាត់មានបានឯកសារក្រុមហ៊ុនខ្ញុំគឺច្រើនមែនតើបងប្អូនឃើញស្រាប់ហើយចាប៉ុន្តែនៅពេលដែលកូវីដមកដល់នៅពេលដែលកូវីដមកដល់អញ្ចឹងគឺពួកគាត់ចាប់ផ្ដើមរៀងបាក់ទឹកចិត្តតិចដល់ពេលកូវីដចេញវិញអូខេគាត់ចាប់ផ្ដើមអោទៅលក់ក្អាវទៅលក់នេះទៅលក់នោះប៉ុន្តែទីបញ្ចប់សល់ក្អាវគោពេញផ្ទះអីវ៉ាន់ដល់ពេលគាត់អត់លក់វាមិនចាប់ដើមហួសដេឡេអីវ៉ាន់ចាប់ដើមហួសដេឡេបន្ទោសណាបន្ទោសតែក្រុមហ៊ុនក្រុមហ៊ុនគ្នាមិនដឹងអីទេមកពីយើងខ្លួនឯងយើងអត់ខំប្រឹងលក់អញ្ចឹងណាដល់ពេលអានឹងហើយគេហៅថាអ្នកខ្លះគឺគាត់មានជំងឺមួយគាត់ថាគាត់ដាច់ចេះខុសអញ្ចឹងគេអ្នកខុសរហូតអញ្ចឹងយើងត្រូវអនុវត្តខ្លួនឯងកែប្រែខ្លួនឯងឡើងបើមិនជាយើងគិតថាកន្លែងនេះចាយើងមានស្រាប់ហើយយើងអនុវត្តយកលុយទៅ
អ្នកខ្លះបងប្អូនខ្ញុំនិយាយឲ្យចំហ្មងតំណាងចាយចាយមួយចំនួនណាគឺគាត់មានអីវ៉ាន់ច្រើនណាស់នៅក្នុងផ្ទះប៉ុន្តែគាត់អត់ខំប្រឹងលក់អីវ៉ាន់នឹងទេគាត់ទៅលក់អីលក់អីផ្សេងអញ្ចឹងទៅហើយចុះអាវ៉ាន់នៅក្នុងផ្ទះហ្នឹងវាមិនសល់ផលិតផលមាន delay ណាបងប្អូនមនុស្សយើងក៏មាន delay ដូចគ្នាអាមនុស្សយើងអឺប្រហែលឆ្នាំទៀតបងប្អូនខ្ញុំបាំងតែ5ឆ្នាំទៀតខ្ញុំសាយជាងបាត់ឃើញហ៎សាយជាងចាស់ណាចាស់មែនតើបើនៅ3ជាងនេះគ្រាន់អឺប្រឡំខ្លះតែបើថា5ឆ្នាំទៀតចូលសាយជាងចប់ចាស់បាត់គេហៅមនុស្សចាស់បាត់ណាបងប្អូនខ្ញុំនិយាយមែនអឺបងនិយាយត្រូវអ្នកខ្លះគិតអ្នកខ្លះគឺអត់ចេះខុសចាចាអូនចាអ្នកខ្លះលក់ផលិតផលនេះលក់ដាច់ពីមុនដល់ពេលថ្ងៃក្រោយទៀតលក់ដាច់គាត់មិនមែនគិតថាមកពីគាត់ទេគាត់គិតថាមកពីផលិតផលជួសសួរថាអញ្ចឹងពីមុនមកហេតុអីបានលក់ផលិតផលហ្នឹងបានលុយទិញផ្ទះទិញឡានមិនមកពីផលិតផលហ្នឹងឥឡូវឧទាហរណ៍ហើយណាដល់ទៅពេលក្រោយឡើងទៀតហោះចូលកូវីដប្រហែលមិនខ្ទប់ប្រហែលហោះដូចតែគ្នាតាដល់ពេលកូវីដចេញវិញហេតុអីបានយើងមិនប្រឹងលក់ផលិតផលហ្នឹងឲ្យយើងមានលុយទិញឡានទិញអីដូចពីមុនវិញទៅហើយគាត់អត់ខំប្រឹងលក់ទេគាត់ទៅលក់អីផ្សេងគាត់ទៅលក់ខោអាវគាត់ទៅលក់ស្អីស្អីគាត់ទៅវិញទៅហើយទុកផលិតផលនឹងស្តុកចោលហើយចោតផលិតផលថាលក់អត់ដាច់ចោតផលិតផលនឹងហើយធ្លាប់ឲ្យយើងមានបានដេកសំសិនជាអីពីមុនមកអត់គិតអញ្ចឹងទេមិនគិតថាមកពីខ្លួនយើងទេគឺមកពីផលិតផលហោះអ្នកខ្លះទៀតអញ្ចឹងដែរលក់ផលិតផលឯងសុកសុកទៅលក់ផលិតផលគេដល់ពេលលក់ផលិតផលគេទៅទិញយកអាកំប៉ុងតាគេឬថាផ្ទុះមកដល់ពេលខ្លួនឯងយកមកអត់លក់តើលក់អីដាច់លក់អត់ដាច់ទេយូយូយូពេញហ្នឹងកាលកូវីដខ្ញុំចុះលក់ដាច់ណាស់ចាយអរគុណច្រើនបងអរគុណចាអូបងស្រីម៉ៅហ្នឹងហើយអូគាត់ប្រកែលក់ហ៎បងប្អូនអើយគាត់លក់គាត់ចុះលក់រាល់ថ្ងៃតែម្ដងបងចាអាយដលស្អាតខ្លាំងម្ល៉េះអូមាននឹកខ្ញុំអត់អូអូនលាក់អូយបាត់យូរណាស់ស្រីលាក់ឯងបាត់យូរណាស់អត់មាននឹកចចេះសោះហ្មងណាស្រីលាក់អាអូនលាក់អាអត់មាននឹកចចេះទេឃើញទេអាចជួយ share ចេះមួយអ่ะបងអូនជួយ share ចេះមួយឲ្យផេកចេះឡើងវិញព្រោះផេកចេះកំពុងមានបញ្ហាអូមុនហ្នឹងแฟนគាត់ជួយ share បាន 3K ជាងដែរពេញម្លាយពីថ្ងៃណាខ្ញុំធ្វើអាលេអឡលេអឡនឹងហ្វេនខ្ញុំចូលចិត្តមើលណាលេអឡហ្នឹងអាមើលអង្គុយធំត្រូវចាក់សូវឯងឡេមង្គលសមុខអត់បងអូទនីមកអូនបាត់មុនបាត់ជាប់ឲ្យសមុខទៀតបាត់មុនបាត់ជាប់ឲ្យសមុខទៀតអូនណាចាសូមជួយចាអរគុណច្រើនសៀឲ្យម៉ាក់មីងអូយអរគុណច្រើនក្មួយអរគុណចាអញ្ចឹងតោះបងប្អូនអ្នកដែលគាត់កំពុងតាកាំងកឡូអ្នកដែលគាត់កំពុងតែប្រើផលិតផលគេទៅប្រាមិនត្រូវណាបងប្អូនណាអត់ស្រកអញ្ចឹងបងប្អូនអាចសាក់ប្រាស់បានជាមួយនឹង XS សម្រក់រៀងផាន់យើង XS សម្រក់រៀងផាន់យើងមួយកំប៉ុងចា20ដុល្លារ4ថ្ងៃស្រក់3គីឡូណាបើសិនជាអត់ស្រកខ្ញុំសងលុយបងប្អូនវិញតែម្ដងបងខ្ញុំបាយហ្នឹងហើយចូលក្នុងអញ្ចឹងអ្នកដែលគាត់ចង់បានបងប្អូនឆាតចូលផេកឥឡូវណាបងណាចាឆាតចូលផេកអ៊ីដាណាស្រស់ស្អាតណាស់ចាប្តីតើណាគាត់នឹងតែមកតោះឥឡូវបងប្អូនអរគ្នាអ្នកដែលគាត់ចង់បានបងប្អូនឆាតចូលផេកឥឡូវណាចាតោះអឺអូនចង់បានហ
អញ្ចឹងបងប្អូនអ្នកដែលគាត់ចង់បានបងប្អូនចាឆាតចូលផេកជាពិសេស XS តែម្ដងណាបងប្អូនចា XS នេះស្អែកស្អែកកាន់ស្អែកចូលស្តុកហើយអញ្ចឹងបងប្អូនអ្នកដែលគាត់ចង់បាន XS ចាកំងទិញឲ្យហើយជាពិសេសកូនកូនតំណាងចាយចាយកំងទិញឲ្យហើយណាបងប្អូនណាចាអញ្ចឹង XS សម្រក់រៀង1កំប៉ុង20ដុល្លារ4ថ្ងៃស្រក់3គីឡូអត់ស្រក់បងសងលុយវិញលេចូលច្បាស់មួយកំប៉ុង30 free សេវា25ខែក្រុងអ្នកដែលគាត់ចង់បានបងឆាតចូលផេកឥឡូវណាចាលេចូលច្បាស់ផងយើងខ្ញុំអត់ស្រក់ផងអូនបើអត់ស្រក់4ថ្ងៃបងសងលុយអូនវិញណាអូនសម្លាញ់រវល់យ៉ាងណាក៏មិនភ្លេច idol ដែរខ្ញុំតែនៅគ្រប់ពេលអូយអត់មានទេអូនលក្ខខណ្ឌមើលបងយូរហើយខណ្ឌមើលបងយូរហើយចាឥឡូវមាសចុះនៅខ្ញុំស្មានគាត់ខ្ញុំស្មានតាគាត់តាមស្រីបាអត់យល់អឺមាសមាសឥឡូវដូចជាអត់សូវចុះទេអូននិយាយទៅបើសិនជាយើងត្រូវទិញយើងត្រូវអីយើងនេះទៅមិនបាច់ចាំមាសចុះមាសឡើងអីទេអឺយើងដើម្បីបំពេញនឹងផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងណាអ្នកខ្លះខ្ញុំសូមនិយាយតិចអ្នកខ្លះអឺស្លាញ់ខ្សែកស្លាញ់មាសស្លាញ់ពេជ្រប៉ុន្តែអត់ទាន់ហ៊ានទិញទេចាំចេះចាំចុះបងប្អូនត្រូវគិតថាអញ្ចេះកម្លាំងចិត្តយើងសំខាន់ណាស់ណាបើសិនជាយើងមានកម្លាំងចិត្តយើងអាចធ្វើអីបានទាំងអស់បំពេញទៅស្រឡាញ់អីធ្វើនឹងទៅសំណប់ចិត្តណាចាពីព្រួយគេយើងតាំងតិចទៀតហ្នឹងយើងចាស់ចាស់អស់ហើយដល់ពេលហើយដល់ពេលយើងចាស់សួរថាយើងពាក់ទៅស្អាតអត់អត់ស្អាតទេអញ្ចឹងឥឡូវនេះតាន់យើងមាននៅមានសម្រស់តាន់យើងនៅធ្វើខ្លួនបានអញ្ចឹងយើងធ្វើទៅស្រឡាញ់អីយើងធ្វើនឹងទៅបំពេញចិត្តខ្លួនឯងទៅអ្នកខ្លះបងប្អូនមានលុយអត់ហ៊ានចាយណាຕົកអញ្ចឹងសួរថាຕົកទៅអីចាចាំផលិតផលថ្មីអូនចូលបងចូលចិត្តផលិតផលអូនគ្រប់មុខចាបងអរគុណច្រើនបងអរគុណអញ្ចឹងសម្រាប់បងប្អូនអ្នកដែលគាត់ចង់បានសាប៊ូកក់សក់បញ្ឈប់ការជ្រុះជួសដោះសក់ថ្មីលឿនណាបងណាចាមក10 13ដុល្លារចាមក10 13ដុល្លារណាចាមក10 13ដុល្លារអឺស្ប៉ាសក់ចិត្តចូលមកហើយណាបងប្អូនអរគ្នាស្ប៉ាសក់ស្ប៉ាសក់ហ្នឹងគឺមានសារជាតិជួយបដោះសក់ហ្មងបងប្អូនប្រើស្ប៉ាសក់គឺប្រកែខ្ញុំនៅថៃលក់ដាច់រាល់ថ្ងៃចាបងបងហួតភូមិរំដេងបងខ្ញុំចិត្តទៅថៃហើយបងឯងនៅបាងកកឯងចាំខ្ញុំទៅលេងបងចាំដាក់ location មកខ្ញុំទៅលេងបងពីរថ្ងៃទៀតខ្ញុំទៅហើយសូមសរសើរចាណាចាគុណច្រើនដល់ចិត្តអរគុណចាចូលចិត្តមើលចាអរគុណច្រើនដល់ចិត្តមែនហើយចា NNP ឲ្យតែយើងមានសកម្មភាពដឹងតែលក់ដាច់ផលិតផលល្អមានទីផ្សារចុះរាល់ថ្ងៃអរគុណច្រើនបងអរគុណសួស្តីតាលីសួស្តីអូនចាអើយសុំលេមួយមកអត់លុយទិញទេជូនបងអូនឲ្យហេងហេងឆាប់មានលុយទិញលេតោះអញ្ចឹងខ្ញុំសូមជម្រាបជូនបងប្អូនទាំងអស់គ្នាអ្នកដែលគាត់ចង់បានជាមួយនឹងចាផលិតផលចាមិនថាបងប្អូនយកសាប៊ូកក់សក់បងប្អូនណាសាប៊ូកក់សក់គឺសាប៊ូនេះខ្ញុំសូមនិយាយថាខ្ញុំសូមធានាតែម្ដងពីព្រួយគេដោយសារនិយាយរួមឲ្យខ្លីទៅគឺផលិតផលខ្ញុំលក់ខ្ញុំប្រើគ្រប់មុខផលិតផលខ្ញុំលក់ខ្ញុំប្រើគ្រប់មុខបងប្អូននេះសរុប 24K ចានេះអាឈុតជាបាសស្បែកមុខនេះអានេះខ្ញុំលាបរាល់ថ្ងៃបងប្អូននេះខ្ញុំលាបរាល់ថ្ងៃតែម្ដងខ្ញុំលាបរាល់ថ្ងៃមួយឈុត40អានេះមួយឈុត40ទេបងប្អូនអ្នកចាចង់បានលេចាយណាស់តែអត់លុយតោះបងប្អូនចា30ដុល្លារបងហ្វ្រីសេវាហ្វ្រីដឹកណា30ដុល្លារបងហ្វ្រីសេវាហ្វ្រីដឹកផលិតផលអូយអូនអើយផលិតផលចេញថ្មីច្រើនណាអូនសម្លាញ់បាត់អូនសម្លាញ់យូរមែនតើចាចែសំឡីមានកំប៉ុងតូចអត់ចង់សាក់តែ $15 ទេអូនសម្លាញ់មានរហូតដល់60ប៉ុន្តែ
ស្លីជូតមុខមានរហូតដល់60ប្រទេសចាខ្ញុំនៅបាងកកចាបងចាចង់ទៅលេងបងដែរហ្នឹងណាបងចាយអើយពីមុនខ្ញុំលៀបលេចាយតែឥឡូវខ្ញុំអត់លុយទិញទេមិនដឹងអើយណែធ្វើអ្នកលក់ម្ដងទៅអញ្ចឹងអត់ចេះខ្វះលៀបទេអស់លៀបអស់លៀបហ្មងណាចាស្អាតណាស់ឥឡូវចាយអរគុណច្រើនដល់ចិត្តស្អាតផ្លែកហ្មងម៉ាក់មីងចាអរគុណច្រើនក្មួយអរគុណអឺលេមុខចាយលក់មិនអឺចំពោះឈុតមុខនេះគឺមួយឈុត40អូនអានេះមួយឈុត40អានេះមានរង្វាន់មកព្រៀមត្រូវព្រៀមដែរប៉ុន្តែបើសិនជាអូនយកអាទូចនេះមួយឈុតនេះ6ដុល្លារមកខ្លង3ដុល្លារណាលេពេលយក3ដុល្លារលេពេលថ្ងៃអឺពេលយក3ដុល្លារលេពេលថ្ងៃអឺ3ដុល្លារដូចគ្នាអញ្ចឹងមួយឈុតនឹង6ដុល្លារណាចាហើយយើងចិត្តហ្វូមនេះមុខផាន់យើងចិត្តមកដល់ហើយណាបងប្អូនចាហ្វូមនេះមុខផាន់យើងចាអញ្ចឹងសម្រាប់អ្នកដែលគាត់ឲ្យចង់បានជាមួយនឹងការរកស៊ីជាមួយខ្ញុំចាព្រមច្នៃតុនព្រមតែ24ដុល្លារបងណាចា24ដុល្លារបងប្អូននឹងខ្លាយទៅជាតំណាងចៃចាយពេញសិទ្ធផុនចាយតែម្ដងនេះចា24ដុល្លារហើយនៅក្នុងនឹងបងប្អូនអាចមិចផលិតផលចូលគ្នាអាចមិចផលិតផលចូលគ្នាបានណាចាអ្នកដែលគាត់ចង់បានបងឆាតចូលពេកឥឡូវនេះចាស្រឡាញ់បងប្អូនស្រីណាចាអរគុណច្រើនបងអរគុណចាចាឥឡូវឡើងក្មេងអរគុណច្រើនដល់ចិត្តសូមបញ្ជាក់ផងដែរថាបើសិនជាយើងចង់ឲ្យប្លែកជាងមុនអញ្ចឹងផ្ញើសារទៅកាន់បងបងដែលគាត់អាយុ3ជាង40ឡើងណាអញ្ចឹងបើសិនគាត់មានធំអញ្ចឹងឲ្យគាត់សម្រក់គីឡូអញ្ចឹងខ្ញុំសូមសនំពួយគាត់សម្រក់គីឡូនៅពេលដែលគាត់ចាប់ដាំសម្រក់គីឡូបឹបគឺគាត់ចាប់ដាំប្លែកក្មេងហ្មងនេះខ្ញុំសូមប្រាប់អញ្ចឹងបងបងចាខ្ញុំធ្លាប់ទៅហាងពេជ្រប្រែកភ្នៅម្ដងកាលហ្នឹងទៅរកទិញភីស៊ីវសង្ឃឹមថាថ្ងៃក្រោយទៅម្ដងទៀតអរគុណច្រើនបងហើយជួយអើជូនពោឲ្យបងលក់ដាច់ណាបងអើជូនពោឲ្យបងរលួយឲ្យបានច្រើនដើម្បីឆាប់ទៅហាងពេជ្រខ្ញុំម្ដងទៀតនឹក Idol តាគ្រាន់តែខ្ញុំរវល់មិនដែលភ្លេច Idol ខ្ញុំទេអរគុណច្រើនអូនលះអូនអរគុណខ្ញុំបានជួបចាយម្ដងហើយតែនៅតែចង់ជួបម្ដងទៀតនឹកណាស់ចាយអរគុណច្រើនចង់ជួបដូចគ្នាបងចង់ជួបដូចគ្នាតាបងប្អូនអ្នកគាត់ចង់បានផលិតផលបងណាចាសុំមើលមុខអូនសាបន្តិចហាយបងហាយចិត្តបានជួបគាត់ហើយបងតោះឥឡូវនេះអ្នកដែលគាត់ចង់បានជាមួយនឹងផលិតផលចង់ចូលរកស៊ីបងណាចាលេមង្គលផាន់យើងមកខ្លង3ដុល្លារបងយក1គីឡូ24ដុល្លារមកខ្លង3ដុល្លារបងយក1គីឡូ24ដុល្លារអញ្ចឹងបងប្អូនអាចសំឡីជូតមុខប្រើល្អណាស់ប្រើអស់ពីកំប៉ុងហើយចាអរគុណច្រើនដល់ចិត្តនិយាយរួមទៅគឺងាយស្រួលងាយស្រួលនៅក្នុងការប្រើមែនតើហើយអានេះគឺមានសារជាតិថ្នាំជួយបំបាត់មុខមុនមុខជាប់មុខស្នាមគឺប្រកាយមែនតើស្រឡៃជូតមុខផាន់យើងណាចាខ្ញុំចូលចិត្តមើលចាអរគុណច្រើនដល់ចិត្តណាចានិយាយទៅគឺខ្ញុំតាំងពីមានស្រឡៃជូតមុខនេះមកគឺខ្ញុំមានទំនុកចិត្តមែនតើអត់ប្រាកដនៅក្នុងការពេលដែលខ្ញុំទៅខែតទៅអីអត់ប្រាកដហោស្រឡៃអត់ប្រាកដហោទឹករីមូឬមួយក៏អីទេនិយាយរួមទៅគឺថាល្អមែនតើខ្ញុំតាមដានអូនរាល់ថ្ងៃឡើងប្តីថាចិត្តឈួតហើយអឺអរគុណច្រើនបងអរគុណជូនពរបងសុខភាពល្អខ្ញុំចូលចិត្តមើលចាយណាស់អរគុណច្រើនសំណប់ចិត្តណាស់ចាយឥឡូវឡើងស្អាតអរគុណច្រើនដល់ចិត្តអូនិយាយទៅអត់ស្អាតអីទេបងប្អូនចាដដែលទេចាអឺខ្ញុំស្រឡាញ់បងចាអរគុណច្រើនអូនអរគុណចាអរគុណការស្រឡាញ់ណាហើយ
ភ្លៀងអត់ចាយអូមីបងនៅក្រៅតើអត់មានភ្លៀងទេអូនអត់មានភ្លៀងទេបើភ្លៀងរត់ហើយរត់ចូលទេហើយបើភ្លៀងតើឥឡូវនេះបងប្អូនអ្នកគ្នាអ្នកគាត់ចង់បានបងប្អូនឆាតចូលផេកឥឡូវនេះឆាតចូលផេកឥឡូវនេះជាមួយនឹងផលិតផលផនយើងចាលេចូលចបាមួយកំប៉ុងចា30ដុល្លារបងណាចាមួយកំប៉ុង30ដុល្លារចង់បានរៀងដូចអូននេះបងនេះ XS 4ថ្ងៃស្រក់3គីឡូបងណាបើសិនជាអត់ស្រក់ខ្ញុំសងលុយបងវិញ4ថ្ងៃស្រក់3គីឡូលក្ខខណ្ឌនៅក្នុងការសងលុយបើសិនជាបងទិញ XS ផនខ្ញុំមួយកំប៉ុងទៅបងទៅដល់ផ្ទះបងថតជាមួយនឹងការថ្លឹងកាន់ XS ចាគីឡូស៊ីនផនបងជាក់ស្ដែងថ្ងៃនេះប្រហែលនៅពេលដែលបានទៅដល់ផ្ទះហើយបងថតភ្លាមហើយបាញ់ចូលក្នុងផេកខ្ញុំថ្ងៃទី1ស្អែកឡើងថនអញ្ចឹងទៀតថ្ងៃទី2ស្អែកឡើងថនអញ្ចឹងទៀតថ្ងៃទី3រហូតដល់ថ្ងៃទី4បើសិនជាអត់ស្រក់គីឡូទេប្អូននឹងសងលុយបងគ្រប់ចំនួនបងណាចាអញ្ចឹងអ្វីដែលខ្ញុំចង់បានគឺខ្ញុំចង់បានគុណភាពទៅកាន់អតិថិជនផនខ្ញុំចាសំឡេងជូតមុខល្អប្រើណាស់ជឿជាក់ហើយ Idol អរគុណច្រើនអូនចាអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់រកស៊ីជាមួយខ្ញុំបាច់ចំណាយទុនច្រើនទេបងប្អូនមានត្រឹមតែចាមានលុយត្រឹមតែ24ដុល្លារស្មើនឹង 100,000 ទេបងប្អូនចាអញ្ចឹងបងប្អូនអាចចាស់រកស៊ីជាមួយខ្ញុំបានលក់ជាមួយនឹងផលិតផលខាងក្រុមហ៊ុនមានបងរៀនក៏ដូចជាតាមតំណែងចាយចាយបរិញ្ញាបត្របងប្អូនដូចគ្នានេះអ្វីដែលសំខាន់បងប្អូនអរគ្នាចា24ដុល្លារបងប្អូនអាចមិចផលិតផលចូលគ្នាបានទៀតសួរថាមិចរបៀបមិចបងប្អូនចាលេពេលថ្ងៃកន្លះឡូលេពេលយប់កន្លះឡូបាន6ឈុតអញ្ចឹងបងប្អូនយកទៅលក់ក្នុងមួយឈុតបងប្អូនចំណេញ2ដុល្លារអញ្ចឹងខ្ញុំសូមបញ្ជាក់ណាស់ចាអ្វីដែលសំខាន់គឺយើងរៀនលក់ហើយយើងមិនចាំអូខ្ញុំខ្វះដើមទុនខ្ញុំមានដើមទុនមិនចេះដើមទុនតែតិចតួចគឺយើងអាចរកស៊ីបានដែរហើយយើងក៏មើងញ៉ែដើមទុនតិចតួចហ្នឹងបងប្អូនអ្នកនេះអាចធ្វើឲ្យយើងជោគជ័យបានណាបើស្អីយើងខំប្រឹងណាអញ្ចឹងហើយអ្នកដែលគាត់មានដើមទុនច្រើនរកស៊ីក៏មិនប្រកាសថាជោគជ័យដែរនេះខ្ញុំប្រាប់អញ្ចឹងហ្មងចាខ្ញុំមើលចែឡើងដេកយល់សពឃើញចែរាល់យប់អរគុណច្រើនដល់ចិត្តស្រឡាញ់ចែណាស់អរគុណស្រឡាញ់បងប្អូនដូចគ្នាអញ្ចឹងអ្វីដែលសំខាន់បងប្អូនខ្ញុំមានភាពរឿងមាត់ដល់ថ្ងៃនេះដោយសារហ្វេនខ្ញុំដូចគ្នាខ្ញុំនិយាយប្រាប់បងប្អូនត្រង់ហ្មងថ្ងៃដែលខ្ញុំមានបញ្ហាខ្លាំងបំផុតមានទាំងបញ្ហាមានតែគេហៅថាដូចខ្ញុំចង់ទៅជាជំងឺបេះដូងអាចចង់ទៅជាជំងឺរោគចិត្តបងប្អូនអ្នកគ្នាខ្ញុំមានបញ្ហារឿងគ្រួសារប្រហែលឆ្នាំមុនខ្ញុំនិយាយថាវាមានបញ្ហាផងហើយខ្មាស់គេផងអញ្ចឹងណាពេលទៅចង់ទៅជាជំងឺសតិអារម្មណ៍ប៉ុន្តែដោយសារហ្វេនគាំទ្រខ្ញុំលើកទឹកចិត្តខ្ញុំងើបឈរបានមកវិញដល់សប្ដាហ៍គឺខ្ញុំថាអូយខ្ញុំទៅសារខ្ញុំអរគុណហ្វេនខ្លាំងមែនតើខ្ញុំនិយាយមែនចាសុខសប្បាយចាបងសុខសប្បាយចាខ្ញុំស្រឡាញ់ប្តីចាត្រង់ថាមានរឿងអីក៏ដោយខ្ញុំឃើញគាត់នៅខាងចារហូតគាត់មិនដែរខ្លាចគេថាគាត់ជាមនុស្សប្រុសអន់ឲ្យអញ្ចឹងរហូតចោះចាអរគុណច្រើនដល់ចិត្តចាអឺនិយាយទៅចំណុចហ្នឹងគឺជាចំណុចល្អផងគាត់អញ្ចឹងប្តីប្រពន្ធបើសិនជាឡាញ់គិតថាខ្លាចអន់ខ្លាចអីគឺរស់នៅមួយគ្នាអត់បានទេអូនចាអញ្ចឹងមនុស្សប្រុសមួយចំនួនគេគិតថាខ្លាចអន់ខ្លាចអីនឹងចិត្តប្រពន្ធមិនបាច់ទេចង់និយាយថាអញ្ចឹងនៅមួយគ្នាកើតទេអញ្ចឹងណាអឺ Idol កុហកខ្ញុំថាមកប៉ោយប៉ែតអឺថ្ងៃមុនបងទៅប៉ោយប៉ែតតែប៉ុន្តែបាត់អនឡាញយូរថ្ងៃមុនបងទៅប៉ុន្តែបងអត់បានផុសបងអត់បានប្រាប់ហ្វេននេះនិយាយត្រង់បងទៅដល់ប៉ោយប៉ែតណាអូនចាកាលមុនលោកជំទាវកាលពីមុនមិនសូវជួយបងប្អូនអានខមមិនអត់តាន់អឺបាទចាំបន្តិចណាណប់ចិត្តណាចាំបន្តិចបងប្អូនចង់បានផលិតផលបងប្អូនឆាតចូលផេកអូនបង
ចាកាលមុនមិនសូវគ្រប់ត្រួតលោកជំទាវទេប៉ុន្តែពេលដែលលោកជំទាវរៀបការមកខ្ញុំគ្រប់ត្រួតឡើងកាប់មុខអូអរគុណច្រើនបងអរគុណស្រឡាញ់ចាយណាស់ព្រោះចាយស្អាតអឺហើយចុះបើចាយលែងស្អាតទៅតិចទៀតទៅចាយអង្គុយឡាយចាយចាស់ទៅលែងស្រឡាញ់ហើយចឹងអឺចាប់ដោយអឺអាយុ42ចាយអាយុ42ចាយចូលនិវត្តន៍ណាអាយុ42លែងសូវឡាយណាចាយដើរលេងហើយប្រាប់ហើយមើលនៅសល់ប្រហែលឆ្នាំ4នៅសល់4 5ឆ្នាំទៀតអញ្ចឹងចាយចូលនិវត្តន៍លែងសូវឃើញចាយឡាយហើយទៀតឃើញតែចាយបោះដើរលេងសុកនេះសុកនោះសុកគេឬមួយក៏សុកខ្មែរអញ្ចឹងទៅហ៎សន្យានឹងគ្រូខ្លួនឯងហើយថាខំប្រឹងរយៈពេល4 5ឆ្នាំទៀតនិយាយទៅខំប្រឹងខំប្រឹងពួកខ្ញុំមានផែនផងខ្ញុំតែខ្ញុំអាយុ42គឺខ្ញុំមិនមែនថាយើងចូលនិវត្តន៍យើងឈប់រស់ស៊ីទេយើងរស់ស៊ីប៉ុន្តែលែងខំប្រឹងដូចរាល់ថ្ងៃពីព្រោះរាល់ថ្ងៃនេះប្រឹងឡើងប្រឹងឡើងគេអញនិយាយថាមុខចាស់ជាងអាយុហ៎មុខចាស់ជាងអាយុបងប្អូនយាយមែនចាយឡើងក្មេងឲ្យស្អាតណាស់អរគុណច្រើនអត់ចិត្តចាអឺនិយាយទៅសម្រាប់បងប្អូនអ្នកដែលគាត់ឲ្យចង់បានសប៊ូកក់សក់បណ្ដោះសក់បងប្អូនណាចា1ដប13ដុល្លារបងខ្ញុំធានាហ្មងបងកក់ចាប់ពី5ដងឡើងទៅសក់បងឡើងក្រាស់ហ្មងចាហើយសប៊ូនេះខ្ញុំលក់បាន75ឆ្នាំអើ76ឆ្នាំហ៎បងប្អូនអរគ្នាសប៊ូនេះមិនមែនតែចាញ់ណាសប៊ូនឹងលក់បាន76ឆ្នាំហើយចាចែចិញ្ចៀនពេជ្រមនុស្សប្រុសមានត្រឹម1000ដុល្លារអត់បងខ្ញុំនៅខេត្តកំពង់ចាមអឺមនុស្សប្រុស1000ដុល្លារជាងមានក្រោម1000ក៏មានដែរអូនណាចាអញ្ចឹងស្អែកជួបគ្នានៅហាងពេជ្របើថាមកជួបបងនិយាយទៅពេជ្រនៅហាងបងមានគ្រប់ប្រភេទទាំងអស់តែម្ដងមានគ្រប់តម្លៃមានគ្រប់តម្លៃទាំងអស់តែម្ដងណាបងប្អូនចាអ្នកគាត់ចង់មកមើលគឺមកមើលអត់ទិញក៏បានណាបងប្អូនចាមកមើលអត់ទិញក៏បានដែរណាសំណប់ចិត្តណាចាតោះឥឡូវនេះអ្នកដែលគាត់ចង់បានចាចង់សហការរកស៊ីជាមួយឆែបងប្អូនអាចឆាតចូលពេជ្របានលេត្រុំមួយទីប្រហែលបងលេដើមត្រុំមួយទី15អូនចាមួយទី15ណាអូនទិញឥឡូវនេះគឺបងហ្វ្រីសេវាជូនអូនតែម្ដងចាខ្ញុំនៅថៃលក់ XS ដាច់ណាស់ចាបងអរគុណ2ថ្ងៃទៀត XS ចូលស្តុកណា2ថ្ងៃទៀត XS ចូលស្តុកហើយអញ្ចឹងបងប្អូនអ្នកដែលគាត់ចង់បាន XS បងប្អូនចាបើមិន2ថ្ងៃទៀតទេស្អែកពេលល្ងាចអីចូលទេបងប្អូនអរគ្នាចាពីមុនស្រឡាញ់ចាយខ្លាំងណាស់ហីចុះឥឡូវលែងស្រឡាញ់ហើយអូនអឺសែតបាត់យប់មិញយល់សពឃើញបងមានបេប៊ីអឺអត់បដហើយគេថាប្រឹងចង់រ៉ូបូតក្បិនចាបងអូប្រឹងណាស់រាល់ថ្ងៃនេះបងប្អូនអើយនិយាយទៅអត់ហ៊ានសម្រាកនិយាយទៅអត់ហ៊ានសម្រាកទេចាខ្ញុំធ្លាប់លក់ផលិតផលចាយតំណាងចាយចាយដែរប្រើល្អអរគុណច្រើនសំណប់ចិត្តណាចាខ្ញុំឃើញអ្នកខ្លះដូចថាគាត់អត់សូវប្រឹងអញ្ចឹងណាប៉ុន្តែខ្ញុំពេលខ្លះខ្ញុំក៏ស្ដាយពេលវេលាជំនួសគាត់ដែរមិនថាអីទេពេលខ្លះខ្ញុំក៏ស្ដាយពេលវេលាជំនួសគាត់ពីព្រោះគេមនុស្សយើងមិនមាន10ឆ្នាំច្រើនដងមិនមាន5ឆ្នាំច្រើនដងទេបងប្អូនតាភ្លេចភ្លេចភ្លេចចាស់បាត់អញ្ចឹងដូចខ្ញុំចឹងរាល់ថ្ងៃខ្ញុំចង់សម្រាកបងប្អូនពេលខ្លះខ្ញុំចង់សម្រាកនៅផ្ទះថែខ្លួនអីចឹងទៅលៀបលេខ្លុំអីចឹងទៅប៉ុន្តែយើងធ្វើអត់បានដោយសារអីគេដោយសារយើងត្រូវប្រឹងយើងត្រូវបញ្ចេញមុខយើងត្រូវមានសកម្មភាពយើងត្រូវចាញ់លក់ដូរចា XS1 កំប៉ុងស្រក់ប្រហែលស្រក់4គីឡូពិតមែនអូយ
XS 1កំប៉ុងស្រក់4គីឡូពុតមែនចាបង XS មិនមែន4កំប៉ុងស្រក់មែនមួយកំប៉ុងស្រក់4គីឡូឯណាមួយកំប៉ុងស្រក់5គីឡូទៅ7គីឡូប៉ុន្តែអ្នកខ្លះគាត់ស្រក់ត្រឹមប៉ុណ្ណឹងដោយសារគាត់ញ៉ាំច្រើនចាលេចូលចូលបានល្អប្រើពុតពុតប្រើមួយកំប៉ុងបាត់រមាស់រលីងអូយអរគុណច្រើនអបចិត្តអរគុណអរគុណអរគុណចាអូខេអញ្ចឹងអ្នកដែលគាត់ចង់រស់ស៊ីឬមួយក៏គាត់ចង់បានអាជីវកម្មមួយចាលក់តាមអនឡាញឬមួយក៏គាត់ត្រឹមតារៀនលក់ដូរអីដបងអញ្ចឹងបងប្អូននេះចាចំណាយដើមទុនត្រឹមតែ24ដុល្លារណាលេចូលចប់អាចសន្តលេមង្គលផុនយើងចាមួយខ្លងចាមួយខ្លង3ដុល្លារតែប៉ុណ្ណោះបាត់មុនបាត់ជាប់បាត់ស្នាមណាសម្រាប់ចិត្តត្រូវឲ្យបងខំប្រឹងនឹងអនាគតថ្ងៃក្រោយបានជួបនៅពេលដែលយើងត្រូវដឹងថាជីវិតយើងម្នាក់ម្នាក់គឺយើងត្រូវការលុយធ្វើអីក៏ត្រូវការលុយដែរអញ្ចឹងបើសិនជាយើងអាឡែងតាយកពេលវេលាយើងសែតអាឡែងតាយកពេលវេលាយើងសម្រាកអាឡែងតាយកពេលវេលាយើងទៅសាក់ថ្មជីវិតច្រើនពេកគឺយើងអត់មានពេលរហូតលុយអញ្ចឹងលុយអត់មហត់មហោយើងទេអញ្ចឹងកន្លែងនឹងហើយខ្ញុំតែងតែចែកម្លែកទៅកាន់តំណាងចែកចាយខ្ញុំតែងតាប្រាប់គាត់ថាឲ្យធ្វើសកម្មភាពទៅពីព្រោះអ្នកខ្លះគឺគាត់ចង់លក់ដាច់ប៉ុន្តែគឺគាត់អត់ខំប្រឹងសោះគឺគាត់អត់ខំប្រឹងសោះតែម្ដងទៅមើល account Facebook គាត់គឺគាត់អត់ផុសអីទាំងអស់ហើយខ្ញុំតែងតែឆ្ងល់ថាហើយចុះអ្នកទិញគាត់នឹងទិញរបៀបម៉េចបើគាត់មានផុសអីអញ្ចឹងណាហើយពេលខ្លះគាត់ផុសតាហើយគាត់ share តារឿងគេនៅក្នុងសង្គម Facebook អីអញ្ចឹងណាដល់ពេលអញ្ចឹងទៅខ្ញុំគិតថាបើសិនជាអ្នកដែលមិនចូលមើល account ផាន់គាត់អត់ដឹងថាគាត់ជាអ្នកលក់ទេអញ្ចឹងអាកតានឹងហើយដែលធ្វើឲ្យគាត់លក់អត់ដាច់អញ្ចឹងខ្ញុំតែងតែគិតថាខ្ញុំស្ដាយពេលវេលាជំនួសគាត់ហើយខ្ញុំស្ដាយអីវ៉ាន់ដែលនៅក្នុង stock គាត់អញ្ចឹងបើសិនជាគាត់ធ្វើសកម្មភាពបងប្អូនសិតតែលុយទាំងអស់នៅក្នុង stock នៅក្នុងផ្ទះគាត់សិតតែលុយនេះផលិតផលសិតតែលុយទាំងអស់បើសិនជាយើងប្រឹងយើងនឹងបានលុយនឹងមកអញ្ចឹងណាប៉ុន្តែអ្នកខ្លះគឺគាត់អត់ខំប្រឹងទេគាត់ចង់តែបានលុយប៉ុន្តែគាត់អត់ខំប្រឹងអញ្ចឹងការអាសានេះគឺខ្ញុំចង់ផ្ញើសារទៅកាន់តំណាងចៃចៃមួយចំនួនដែលគាត់កំពុងតែចង់បានលុយហើយក៏អត់សូវខំប្រឹងប៉ុន្តែតំណាងចៃចៃខ្ញុំដែលខំប្រឹងរាល់ថ្ងៃនេះគឺខ្ញុំឃើញណាខ្ញុំតសើរគាត់ខ្ញុំលួចតសើរគាត់ក្នុងចិត្តបានជាខ្ញុំរៀបចំធ្វើកម្មវិធីចៃពេជ្រហ្នឹងដើម្បីលើកទឹកចិត្តទៅកាន់គាត់ហើយអ្នកដែលគាត់មិនខិតខំអាហ្នឹងគឺជារឿងផាន់គាត់ហើយកុំបន្ទោសផលិតផលមិនអាចបន្ទោសផលិតផលបានទេពីព្រោះអីគេបើយើងលក់យើងដាច់យើងលក់យើងបានលុយសប្បាយចិត្តណាស់យប់នេះគេងលក់ហើយអាយដុលអានខមមិនខ្ញុំអរគុណចាដាណាជូនពរឲ្យចាមានសុខភាពល្អអរគុណច្រើនបងដូចគ្នាអរគុណណាចាអឺស្រឡាញ់បងចាអរគុណចាបាត់បេះដូងទៅណាហើយចារាត្រីអាយកាហើយចាដាក់ខាប់សិនលេងណារាត្រីអាយការាត្រីយំនេះសុំអោបងឲ្យណែនមិនឲ្យអ្នកផ្សេងគេថារៀមរាគេប្រពន្ធអូនត្រឹមសងសាលិចអូនចុងណារៀមកាឲ្យស្ងប់ចិត្តថ្ងៃស្អាតអូនកាសងសាអើយអូនបានទឹងភ្នែកត្រូវឲ្យអ្នកមីងតោះលេចូលចូលបាយើងមួយកំប៉ុង30ដុល្លារចាយហ្វ្រីសេវា25ខេត្តក្រុងជូន
5នាទីទៀតចាយបិទ live ហើយអញ្ចឹងបងប្អូនទាំងអស់គ្នាអ្នកដែលគាត់ចង់រកស៊ី24ដុល្លារដាំទុន24ដុល្លារអាចរកស៊ីជាមួយចាយបានលក់ជាមួយនឹងផលិតផលឈប់ជីវ៉ាស្បែកមុខអ្នកដែលគាត់កំពុងតែមានបញ្ហាសក់ជ្រុះសក់ខូចសក់ដាច់អញ្ចឹងនេះចាបញ្ហាសក់ជ្រុះសក់ខូចសក់ដាច់បងប្អូនទាំងអស់គ្នាចាណាសាប៊ូកក់សក់ NNP 1.13 ដុល្លារដំណើរការនៅលើទីផ្សារយើង76ឆ្នាំហើយចាយដណ្ណាក៏ប្រើផ្ទាល់តែម្ដងអញ្ចឹងអ្វីដែលសំខាន់បងប្អូនទាំងអស់គ្នាអ្នកដែលគាត់កំពុងតែមានបញ្ហាសក់ជ្រុះសក់ខូចសក់ដាច់ឬមួយក៏ចង់ដុសសក់លឿនសក់ក្រាស់បងប្អូនចាសប៊ូពីរនេះបងប្អូនជ្រើសបានមួយបងប្អូនយកមួយនេះក៏បានបើបងប្អូនមានក្បាលអង្កែច្រើនចង់ដុសសក់បងប្អូនប្រើនេះតែបើសិនបងប្អូនចង់ដុសសក់លឿនក្រាស់លឿនបងប្អូនប្រើពណ៌ឈូកអញ្ចឹងសូមបញ្ជាក់ផងដែរថាអ្នកដែលគាត់កំពុងតែមានបញ្ហាសក់ជ្រុះសក់ខូចសក់ដាច់បងប្អូនប្រើប្រាស់ជាមួយនឹងសាប៊ូកក់សក់បញ្ឈប់ការជ្រុះជួយដុសសក់ថ្មីលឿនផាន NNP ផាន់យើងខ្ញុំធានាតែម្ដងបងណាចាខ្ញុំចូលចិត្តនឹងស្រឡាញ់បងស្រីរាល់ទង្វើបងគឺធ្វើកិច្ចការអីច្រៀងក៏ពីរោះចូលចិត្តអរគុណច្រើនអរគុណច្រើនណាសម្រាប់ចិត្តតោះឥឡូវអ្នកគាត់កំពុងមានបញ្ហាសក់ជ្រុះសក់ខូចសក់ដាច់បងណាចាអូយនិយាយទៅថាញាក់សាច់តែម្ដងណាបងប្អូនចាអញ្ចឹងអ្នកគាត់ចង់បានចាជាមួយនឹងផលិតផល NNP បងប្អូនអាចសាកប្រើប្រាស់បានជាមួយនឹងចាអឺផលិតផលយើងគ្រប់មុខទាំងអស់បងប្អូនអើយមានច្រើនណាស់ចាមានច្រើនណាស់អានេះគឺជាប្រភេទ BBCC កញ្ចប់ណាចា BBCC កញ្ចប់ជាប្រភេទ BBCC កញ្ចប់អ្នកដែលគាត់ចង់បានមុខកឡូឬមួយក៏អ្នកដែលគាត់ខ្ជិលលាបម្សៅផាត់ឬមួយក៏អីចាញ់ទៅនេះបងប្អូនអរគ្នាជួយជែកតែម្ដងលាបតែក្រែមបន្តិចមកស្អាតហ្មង BBCC កញ្ចប់នេះមួយកញ្ចប់10000បងណាមួយកញ្ចប់10000បងតម្លៃលេខបុកតាំងឆាតចុកពេកណាមួយកញ្ចប់10000រៀលមួយកញ្ចប់10000រៀលតោះឥឡូវនេះអ្នកដែលគាត់ចង់បានបងឆាតចូលពេកឥឡូវចាសុំជឿលេមួយកំប៉ុងសិនមកដកកហ្មងនោះចាតោះឥឡូវនេះអ្នកដែលគាត់ចង់បានផលិតផលចង់យកទៅលក់បន្តបងចំណាយដើមទុនត្រឹមតែ24ដុល្លារតែប៉ុណ្ណោះសម្រាប់ចិត្តណាចាចំណាយដើមទុនត្រឹមតែ24ដុល្លារបងប្អូនចូលជាតំណាងចាយចាយបានតែម្ដងណាបងប្អូនចាស្អានហើយប្រការទៀតអរគុណច្រើនសម្រាប់ចិត្តបងមានសាសរោមអត់សរោមសរោមនេះសរោមលៀបមុខអូន18ដុល្លារនៅសល់15ដុល្លារ18ដុល្លារនៅសល់15ដុល្លារអូនណាចាសរោម 24k ចានេះគឺបតាំងស្បែកមុខជួយចិត្តរុនរោមហើយជួយបំបត្តិមុខខ្មោតសរោមនេះគឺប្រកែណាអូនណាប្រើបាន24ម៉ោងលើ24ម៉ោងមុនពេលដែលអូនប្រើជាមួយផលិតផលផ្សេងផ្សេងលៀបសរោមនេះហើយចាំប្រើជាមួយផលិតផលផ្សេងណាចាចង់បានលែនណាអរគុណច្រើនណាសម្រាប់ចិត្តចាអញ្ចឹងសរោមយើងមានទាំងសរោមមុខសរោមខ្លួនណាអូនណាចានេះសរោមមុខចាចូលចិត្តមើលអនឡាញរាល់ថ្ងៃរាល់ថ្ងៃបើថ្ងៃណាអត់ឡាយក៏មើលឡាយចាស់ដែរអូហូអរគុណច្រើនបងអរគុណចាអរគុណអញ្ចឹងសំណប់ចិត្តទាំងអស់គ្នាចាអរគុណច្រើនអរគុណច្រើនបងសរសើរប្តីអូនទោះមានរឿងអីក៏ដោយនៅខាងប្រពន្ធជានិច្ចចាបងអរគុណច្រើនប្តីល្អបងអញ្ចឹងអ្នកដែលគាត់ចង់បានបងប្អូនចូលឆាតណាបងណាឬមួយក៏បងប្អូនឯងកំពុងតែមានបញ្ហាស្បែកមុខគាត់ស្ងួតឬមួយក៏ស្នាមមុខមុនមុខជាប់មុខស្នាមបងប្អូនអាចសាកប្រាប់ប្រាស់បានជាមួយនឹងសម្លេងទឹកក្រែផងយើងមួយកំប៉ុងចា15ដុល្លារហ្វ្រីសេវា25ខែក្រុងមាន60បន្ទះណា60សន្លឹកណាបងណាចានិយាយទៅជូតបំបត្តិមុនកាមតូចតូចជូតបាត់ជាប់ណាបងប្អូនអញ្ចឹងបងប្អូនចាសាប្រាប់ប្រាប់បានជាមួយនឹងសម្លេងទឹករ៉ែណាបងប្អូនណាចា
មុខជួមបងចាមុខជួមបងប្រើស្លៃទឹករ៉ែប្រើជាមួយនឹងចាលេមង្គលផនយើងមកខ្លងត្រឹមតែ3ដុល្លារទេបងបើបងចង់បានឈុតធំខ្ញុំក៏មានដែរមកឈុត40បងណានេះឈុតធំនេះមកឈុត40ណាបងបងអូនអូនចាឈុតធំនេះគឺមកឈុត40បាត់មុនបាត់ជួមបាត់ស្នាមបងប្រកែណាអញ្ចឹងអ្នកដែលគាត់ចង់បានបងឆាតចូលផេកឥឡូវណាបងណាចាឆាតចូលផេកហើយបងប្អូនអ្នកដែលគាត់ចង់បានសារាយសមុទ្រណាបងណាចាខ្ញុំនៅសល់សារាយកំប៉ុងតូចអញ្ចឹងសារាយសមុទ្រយើងមកកំប៉ុង15ដុល្លារណាបងណាចាយកពីកំប៉ុងខ្ញុំហ្វ្រីដឹកណាបងចាតោះស្លាញ់ចាយខ្លាំងអរគុណច្រើនចាចាយមិនជីបងឆាតទិញអីវ៉ាន់តាមផេកអូនសាររហូតចាបងអរគុណច្រើនបងអរគុណតោះឥឡូវនេះអ្នកដែលគាត់ចង់បានផលិតផលបងអាចឆាតចូលផេកបានណាចាអញ្ចឹងសូមជម្រាបលាបងប្អូនត្រឹមប៉ុណ្្នឹងសិនចាអញ្ចឹងអរគុណច្រើនបងប្អូនអ្នកដែលគាត់ចង់រកស៊ីចាបងប្អូនអាចឆាតចូលផេកបានណាបងប្អូនអរគុណចាសូមមួយប្រអប់មកចាអរគុណច្រើនណាបងប្អូនអរគុណអរគុណខ្លាំងខ្លាំងអញ្ចឹងអរគុណចាបាយបាយណាបងប្អូនអរគុណបាយបាយ